Chà, chị bà thắm sụt đây đã ôn sụt sẵn sẵn thằng ọc ní đã tay tại tam đàn video bằng riêng chị bà sẵn khởi bảo teacher. Là thằng ngày ní teacher nó bằng riêng ôn âm pi modal verb kind đã đáy đã cả pi video muốn dược ban riêng âm pi kind đã chi modal verb phần tái tầm rung sọp. Chà, đôi chân này là thằng ngày ní dược năng riêng âm pi kind đã đáy tái âm pi tầm rung bạc để xài. Chẳngเปียทาสอบคือมันประชังมันจังไงให้เปียทาปฏิเสธมันทาประชังหรือก็จุ่มต่อนะคือยังจ้าจังนี่ชอบสมบัติวงกระจกบันทึกสันใส่เกต้าดาวตาไข่ให้ใส่เกต้าดาวทำโมเดลเวิร์บป้อนประกอบจิตงอให้จ้าจิกาปัดนะไข่คือปลายทาอาจให้จังสมดาวตะเลรอสมรรถภาพต่างหลายนะได้ยังอาจเฟ้อตึกบานไข่เวียคือเชียโมเดลเวิร์บModal verb គឺជាប្រភេទកិរិយាសព្ទពិសេសឬក៏ហៅថាកិរិយាសព្ទចម្បងដែលវាមិនត្រូវការ auxiliary verb មកជួយក្នុងពេលដែលវាប្រើជាទម្រង់បដិសេធឬក៏សំណួរឡើយគឺយើងអាចទាញវាជាទម្រង់បដិសេធនិងជាសំណួរដោយខ្លួនឯងបានអញ្ចឹងយើងមើលចាយើងដាក់បើទម្រង់បដិសេធរបស់ can យើងយក subject ផ្លាស់ជាមួយនឹង can ផ្លាស់ជាមួយនឹង not ហើយផ្លាស់ជាមួយនឹង verb 1មកហើយយើងផ្លាស់ជាមួយនឹង object មកជាការស្រេចverb 1ហ្នឹងខ្ញុំសូមបញ្ជាក់ណា verb 1ហ្នឹងគឺជា base form គឺជាកិរិយាសព្ទទម្រង់ដើមណាអូនណាអត់យក past ទេណាអូនណាយកកិរិយាសព្ទទម្រង់ដើមឥឡូវយើងមើល we can't change or to change anything មិនជាបានប្រាប់ថាទម្រង់បដិសេធគឺ subject ផ្លាស់ជាមួយនឹង can ផ្លាស់ជាមួយនឹង not ហើយផ្លាស់ជាមួយនឹង verb 1ហើយផ្លាស់ជាមួយនឹង object អញ្ចឹងខ្ញុំសូម note បន្តិចសិនcan plus not វាស្មើ cannot ឬក៏ទម្រង់កាត់របស់វាគឺ can't តោះណា cannot យើង spell ជាកុំដាក់ can ដក clear ឲ្យ not អូនត្រូវដាក់ canot តោះណា cannot ទម្រង់វាជាប់គ្នាតែបងប្អូនខ្ជិលប្រើទម្រង់វែងអញ្ចឹងឲ្យបងប្អូនអាចប្រើទម្រង់កាត់បានគឺ can't can apostrophe តោះណាចា can'tអញ្ចឹងchờរើសចម្លើយ we can't change anything អូខេពួកយើងមិនអាចផ្លាស់ប្ដូរអ្វីបានទេចា we can't change anything អញ្ចឹងបន្តទៀត we can't to solve this problem right now ចាអញ្ចឹងបងប្អូនត្រូវជ្រើសរើសយក solve ចា base form verb 1 we can't solve this problem right now ពួកយើងមិនអាចដោះស្រាយបញ្ហានេះបានទេឥឡូវនេះតើនេះអូនចា we can't solve this problem right now they can't prevent this threat ឯគេទៅ prevent they can't prevent this threat ពួកគេមិនអាចការពារការគំរាមកំហែងនេះបានទេចា I can't to speak Japanese sorry I can't to speak Japanese អូនត្រូវជ្រើសរើស I can't speak Japanese តោះណាខ្ញុំមិនអាចនិយាយភាសាជប៉ុនបានទេចា I can't speak Japanese បន្តទៀត he can't buy a new flight he can't buy a new flight អូនត្រូវជ្រើសរើសចម្លើយ buy ចាគាត់មិនអាចទិញផ្ទះល្វែងថ្មីមួយនោះបានទេចា he can't buy a new flight បន្តអូន she can't to forget what happened យើងយកអីគេអូនយក forget អូនឯងកុំយក to forget ណាចឹង she can't forget what happened នាងមិនអាចបំភ្លេចនៅអ្វីដែលបានកើតឡើងបានទេចា I can't rely on him he can't let me down ចា he can't let me down ខ្ញុំមិនអាចស្អីគេអូនយើងយក rely ខ្ញុំមិនអាចពឹងពាក់ទៅលើគាត់បានទេគាត់អាចធ្វើឲ្យខ្ញុំយ៉ាងម៉េចបរាជ័យបាន
ចាពាក្យថា let me down ហ្នឹងឧទាហរណ៍ថាយើងមានមិត្តភក្តិពីរនាក់ហើយគេ let យើង down តោះណាគេចាមានន័យថាគេធ្វើឲ្យយើងពិបាកចិត្តធ្វើឲ្យយើងដួលការធ្វើឲ្យយើងបរាជ័យអីចឹងទៅណាតើយើងមើលបន្តទៀត I can't compare or to compare these two completely different things អូនយល់មួយណាយក compare ខ្ញុំមិនអាចប្រៀបធៀបចារឿងរ៉ាវខុសប្លែកគ្នាពីរយ៉ាងនេះបានទេចា He can't ignore or to ignore this problem អូនយល់មួយណាyou ignore តោះណាចា He can't ignore this problem គាត់មិនអាចចាបដិសេធឬក៏ជំទាស់នៅបញ្ហានេះបានទេចា He can't ignore this problem I can't to adapt ចា to adapt or adapt to this new condition ចា I can't to adapt or adapt to this new condition adapt នឹងប្រែថាសម្របសម្រួលទៅតាមណាអូនណាចាសម្របសម្រួលទៅតាមប្រែប្រួលទៅតាមធ្វើទៅតាមអញ្ចឹងខ្ញុំមិនអាចសម្របសម្រួលទៅតាមលក្ខខណ្ឌថ្មីទាំងនេះបានទេអញ្ចឹងយើងយកថាពាក្យថា adapt តើនេះអូនចាអញ្ចឹងគឺឆែកចម្លើយជាមួយ teacher គឺចាយើងក៏បានបន្ទុក10ក្នុង10ដោយសារតែចាសិក្សាតាមទម្រង់របស់ teacher ទៅទម្រង់បដិសេធរបស់ can គឺអី subject ផ្លាស់ជាមួយនឹង can ផ្លាស់ជាមួយនឹង not ផ្លាស់ជាមួយនឹង verb 1ហើយយើងផ្លាស់នឹង object នេះគឺជាទម្រង់បដិសេធរបស់ can ចុះទម្រង់ស្របងាយបំផុតអូនយក subject ផ្លាស់ជាមួយ can ផ្លាស់ជាមួយ verb 1ហើយចាំអូនផ្លាស់ជាមួយនឹង object នៅវីដេអូក្រោយយើងនឹងតាមដានវីដេអូមេរៀន grammar តកតងជាមួយនឹង can បន្តទៀតបើបងអូនមិនទាន់បាន subscribe channel teacher ទេហើយបងអូនពេញចិត្តនៅ channel teacher ដែលជា channel បង្រៀនជាភាសាអង់គ្លេសអញ្ចឹងបងអូនអាចជួយ subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតកុំភ្លេចជួយ like វីដេអូរបស់ teacher ផងណាហើយបើបងអូនមានចម្ងល់អ្វីទាក់ទងជាមួយនឹងមេរៀនដែល teacher បង្រៀនឬក៏បងអូនមានសំណូមពរឲ្យ teacher ធ្វើវីដេអូអ្វីមួយបងអូនអាច comment នៅខាងក្រោមវីដេអូរបស់ teacher បាន teacher រីករាយនឹងធ្វើវីដេអូថ្មីចាដើម្បីបង្រៀនបងអូនបន្តទៀតចា goodbye ទាំងអស់គ្នា